boom hello ស្នេហ៍អ្នកនរគ្នាខ្ញុំបាទ Spooky Today 5អ្នកនរគ្នាពី BT សាមួយជាមួយក្នុង Grow Garden Part 5ថ្ងៃនេះយើងនិយាយអំពី BT នៅក្នុងពង Mythical Egg និង Bug Egg តោះយើងចូលទៅសត្វទី1គឺជាសត្វនៅក្នុង Mythical Egg តោះសត្វទី1គឺជាសត្វកណ្ដុរពណ៌ប្រផេះហើយ BT របស់វារៀងរាល់ពេល10នាទីវានឹងធ្វើការឲ្យ bonus មកយើង500កាក់ច្រឡំ500កាក់500ប្រាក់រង្វាន់ហើយវានឹងបង្កើតល្បឿនរត់យើង 10% ទៀតហើយយើងចូលមកដល់សត្វទី2គឺជាសត្វកណ្ដុរពណ៌ប្រាក់ច្រឡំពណ៌ប្រាក់ពណ៌ក្រហមហើយ BT របស់វារៀងរាល់ពេល8នាទីយើងនឹងទទួលបាន bonus ពីវា800ហើយវានឹងផ្ដល់បន្ថែមនៅយើងឲ្យយើងហក់បានខ្ពស់ជាងមុន 10% ហើយយើងចូលមកដល់សត្វទី3គឺជាសត្វកម្រក ability របស់វាផ្ដល់ឱកាសយើង 2.5% នៅពេលដែលយើងដាំគ្រាប់ពូជហើយគ្រាប់ពូជនឹងវានៅដែរតែវាមានលក្ខខណ្ឌមួយទៀតបើសម្រាប់គ្រាប់ពូជដែលកម្រវានឹងធ្វើការថយភាគរយវាវិញហើយយើងចូលមកដល់សត្វទី4សាច់ស្រមោលពណ៌ក្រហមហើយ ability របស់វានៅពេលដែលយើងប្រមូលផលទៅអញ្ចឹងទៅវានឹងមានឱកាស 5% យើងប្រមូលទៅបានគុណនឹង2ឧទាហរណ៍ខ្ញុំប្រមូលពោតបាន1បើយើងដាក់ស្មោចនឹងទៅហើយ ability វាកំពុងដំណើរការវាធ្វើការគុណ2យើងអញ្ចឹងយើងប្រមូលពោតបាន2តែឥឡូវយើងចូលមកដល់សត្វចុងក្រោយគេគឺជាសត្វចោលបាទមិនហៅសត្វចោលទៅដោយសារវាចូលលួចរបស់គេសត្វនេះឈ្មោះថា Red Fox ហើយ ability របស់វារៀងរាល់ពេល9នាទីវាធ្វើការទៅលួច seed របស់ player ហើយ player ហ្នឹងវា random ហើយវាលួចហ្នឹងមានឱកាសជោគជ័យតិចចុយម្រាយខ្ញុំក៏មានអាហ្នឹងដែរមើលអាពេលដែលវាទៅលួចភាគច្រើនវាបានលួចបានតែ strawberry ហើយភាគច្រើនវាលួច fail ហ្មងខ្ញុំគិតថាវាសិលល្អហើយបាទអ្នកនរគ្នាមានគួរទៅ trade មួយគេទៅហើយឥឡូវយើងចូលមក bug egg ដងសត្វទី1គឺជាសត្វ snail គឺជាសត្វខ្យងហើយវាផ្ដល់ឱកាសយើង 5% នៅពេលដែលយើងប្រមូលផលហើយវាតម្លាក់គ្រាប់ពូជឲ្យយើងពេលគឺជាសត្វស្រមោចហើយឈ្មោះវាគឺ The Giant Ant ហើយ ability របស់វាផ្ដល់ឱកាសយើង 10% ក្នុងការប្រមូលផលហើយយើងបានគុណនឹង2យើងប្រមូលឧទាហរណ៍ខ្ញុំប្រមូលស្អីអញ្ចឹងប្រមូលបានតែ1បើយើងមានស្រមោចណា ability វាកំពុងដំណើរការយើងប្រមូលទៅបាន2ហើយបើអា fruit ហ្នឹងវាកម្រអាកាសវាថយចុះនៅសល់តែ 5% ហើយចូលទៅដល់សត្វទី3គឺជាសត្វកៅហើយ ability របស់វាផ្ដល់ឱកាសដើមឈើដែលមានស្លឹកណាបើយើងដាក់ដាំទៅវានឹង grow up លឿន 1.6% មានន័យថាវាដុះលឿនជាងមុនណាយល់ទេបើយើងដាក់តកៅហ្នឹងទៅវានឹងដុះលឿនជាងមុនឥឡូវយើងចូលមកដល់សត្វទី4គឺជាសត្វកដោបហើយរៀងរាល់ពេល80 second ហើយវា80 second វានឹងធ្វើការ10 second មានន័យថារៀងរាល់ពេល80វិនាទីវានឹងធ្វើការ10វិនាទីហើយ10វិនាទីហ្នឹងវាធ្វើការផ្ដល់បំរែបំរួល 1.51 ដល់ដំណាំ15 10ដើមហើយយើងចូលមកសត្វចុងក្រោយសត្វដែលពិសេសជាងគេគឺជាសត្វ Dragonfly ability របស់ Dragonfly វាពិសេសយកមកបើអ្នកនរគ្នាបានដឹងតែរៀងរាល់ពេល5នាទីវាធ្វើការ random fruit 1ទៅជា goal ហ្នឹងចំណេញណាហើយវីដេអូថ្ងៃហ្នឹងក៏មានតែប៉ុណ្្នឹងដែរចាំជួបគ្នាវីដេអូក្រោយខ្ញុំនឹងនិយាយអំពីពងពិសេសម្ដង Goodbye see you tomorrow